ការទូទីនេះគឺជាការទូទីទូទៅប្រសិនបើមិនត្រូវជាមួយអ្នកច្រើនភាគរយនោះទេវាមិនមែនជាវីដេអូរបស់អ្នកនោះទេរិស័យឆ្នាំខាសម្រាប់ខែមេសាឆ្នាំខាជាអ្នករកស៊ីមួយចំនួនការរកស៊ីរបស់អ្នកល្អតែមើលតែមិនល្អស៊ីរកបានច្រើនចំណាយទៅវិញក៏ច្រើនរកបានតិចចំណាយទៅវិញក៏នៅតែច្រើនប្រមូលលុយបានពេលណាលុយចេញពេលនោះបើទោះបីជាមិនចំណាយទៅលើការស៊ីចុកក៏នឹងត្រូវបាត់បង់ដោយសារតែគេបោកហើយខែនេះអ្នកគួរតែប្រុងប្រយ័ត្នចំពោះមនុស្សដែលសម្ដីផ្អែមបបោមាត់តែងតែក្រហមឬក៏លាបក្រែមពណ៌ក្រហមនិងមានភ្នែកមន់ព្រៃសម្ដីជាអ្នកមានតែក្នុងខ្លួនគ្មានប្រាក់មរៀលចំណែកឯដំណើរស្ទួកដូចជាមនុស្សមានជំងឺជាមនុស្សស្លូតត្រង់តែធៀបពិតជាមនុស្សដែលមានល្បិចរាប់រយចម្ពោះចងចាំថាមុននឹងចំណាយទៅលើអ្វីមួយត្រូវគិតឲ្យវែងឆ្ងាយប្រយ័ត្នរលាយនៅសល់តែខោខ្លីមានរឿងខ្លះអ្នកមិនគួរធ្វើខ្លួនជាអ្នកចេះដឹងខ្លាំងពេកនោះទេជាពិសេសរឿងអ្នកដទៃកុំធ្វើខ្លួនជាមនុស្សចិត្តល្អខ្លាំងពេកនៅក្នុងខែនេះបើអ្នកមិនចង់វេទនានាចុងខែគិតមុខគិតក្រោយឲ្យបានលម្អិតទើបអ្នកនឹងមានប្រាក់សំណល់សម្រាប់ខែក្រោយបើសិនជាអាចគួរតែសែនផ្លែល្វាចំពោះព្រះគង្គាដើម្បីបន្សាបឥទ្ធិពលអាក្រក់ឬក៏ដើម្បីឲ្យជៀសឆ្ងាយពីមនុស្សផ្លែល្វាហើយកុំភ្លេចធ្វើបុណ្យដល់ម្ចាស់បំណុលកម្មតាមលទ្ធភាពដើម្បីឲ្យជីវិតរបស់អ្នកក្នុងខែនេះមានតែរឿងល្អៗចំណែកឯឆ្នាំខែខ្លះទៀតខែថ្មីរឿងមិនចេះចប់អស់មួយចូលមួយអ្នកដទៃសុទ្ធតែចង់បានជីវិតដូចអ្នកតែបើគេដឹងរឿងផ្ទៃក្នុងនឹងមិនមាននរណាម្នាក់ចង់បានជីវិតបែបនេះនោះទេរាល់ថ្ងៃអ្នកប្រឹងប្រែងដើម្បីគ្រួសារប៉ុន្តែមិនត្រឹមតែមិនទទួលបានការសើនោះទេថែមទាំងត្រូវមនុស្សជុំវិញខ្លួនចំណែនឈ្នានេះចង់ឲ្យជីវិតរបស់អ្នកលេចលុបមិនចង់អ្នករងចម្រើនគ្រប់ពេលមានតែរឿងហើយមនុស្សដែលអ្នកស្រឡាញ់មិនសូវជឿលើអ្នកនោះទេជឿលើអ្នកក្រៅឬក៏គ្រួសារខាងគេជាងពេលខ្លះអ្នកមានអារម្មណ៍ថាហត់នឿយខ្លាំងលែងចង់រស់នៅជីវិតបែបនេះដោយសារតែវាហត់នឿយខ្លាំងពេកទំនុកបំរុងគេប៉ុណ្ណាគេបកក្បាលមកខំអ្នកប៉ុណ្ណោះប្រសិនជាអាចគួរតែធ្វើបន់ដល់ម្ចាស់បំណុលកម្មឲ្យបានម្ដងនោះខែនេះមានរឿងខ្លះនឹងប្រែប្រួលផ្លាស់ប្ដូររហូតដល់អ្នកមានអារម្មណ៍ថាចម្លែកចិត្តតែកុំបារម្ភខ្លាំងបន់របស់អ្នកដល់កម្រិតពេលណារឿងអាក្រក់នឹងចាក់ចេញរឿងល្អចូលមកជំនួសហើយកុំភ្លេចធ្វើបន់បន្ថែមចែកបន់ដល់បារមីទេវតាឬក៏គ្រូវាសនារបស់អ្នករាល់ពេលដែលអ្នកទទួលបានលៀបម្ដងជាពិសេសកុំភ្លេចធ្វើបន់ដល់អ្នកខ្សត់អ្នកអត់ពិតប្រាកដដើម្បីឲ្យជីវិតរបស់អ្នករួចផុតពីរឿងអាក្រក់កុំឲ្យជីវិតរបស់អ្នកអាភ័ព្វដូចពេលនេះបន្ទាប់ពីអ្នកធ្វើបានគ្រប់ចំណុចខាងលើខែនេះនឹងក្លាយជាខែទ្រព្យខែសំណាងសម្រាប់អ្នកឆ្នាំខាមួយចំនួនតូចខែនេះប្រសិនបើដើមខែអ្នកទទួលបានលៀបណាមួយគួរតែធ្វើអំពើល្អឬក៏ធ្វើបន់ដល់ព្រះសង្ឃអធិការដើម្បីឲ្យសំណាងនេះនៅតែចូលមកបន្តដល់ចុងខែតែបើអ្នកជួបរឿងអាក្រក់នៅដើមខែរឿងរញ៉េរញ៉ៃស្ទើរតែពេញមួយអាទិត្យកុំភ្លេចធ្វើបន់ដល់ចាស់បំណុលកម្មនោះអ្នកនឹងទទួលបានលៀបសំណាងហូរចូលឆ្នាំខាជាអ្នកធ្វើការមួយចំនួនខែថ្មីនេះប្រសិនបើអ្នកចង់ជួយនរណាម្នាក់អ្នកគួរតែមើលពីប្រវត្តិនិងអត្តចរិតរបស់ម្នាក់នោះផងប្រយ័ត្នធ្វើបន់មិនបានគុណបែរជាបានទោសថែមមិនត្រឹមតែប៉ុណ្ណោះទេអាចនឹងធ្វើឲ្យអ្នកជាប់ផងក្នុងល្បិចកលអាក្រក់របស់គេអ្វីៗក្នុងខែនេះអាចនឹងមិនមានរឿងល្អទាំងអស់នោះទេទាំងការងារនិងការធ្វើដំណើរប៉ុន្តែវានឹងមិនធ្វើឲ្យអ្នកលំបាកខ្លាំងនោះទេប្រសិនបើអ្នកមិនចូលទៅលូកដៃក្នុងរឿងជីវិតរបស់នរណាម្នាក់ក៏រឿងឬក៏ជ្រឹកពេកចាំថាគេមានជីវិតរបស់គេរស់បានបែបណាឲ្យគេរស់បែបនឹងបន្តទៀតទៅហើយកុំជឿសម្ដីតែម្ខាងក៏មិនត្រូវប្រញាប់កាត់ក្តីនៅរឿងណាមួយប្រញាប់ពេករីឯរឿងណាលើកលែងបានក៏លើកលែងទៅកុំឲ្យវារីករាលដាលខ្លាចជាជំងឺមហារីកឬក៏ធ្វើឲ្យជីវិតរបស់អ្នកហុំព័ទ្ធដោយរឿងអាក្រក់ប្រសិនបើអ្នកធ្វើបានល្អគ្រប់រឿងនោះការងាររបស់អ្នកនៅក្នុងខែនេះមានតែសំណាងល្អលាភជ័យហូរចូលជាបន្តបន្ទាប់យ៉ាងណាក៏ដោយគួរតែលែងត្រីឬក៏ផ្ដល់ចំណីឲ្យសត្វដែលអត់ឃ្លាននៅតាមដងផ្លូវដើម្បីឲ្យជីវិតរបស់អ្នកកាន់តែប្រសើរឡើងចំណែកឯឆ្នាំខាខ្លះទៀតខែថ្មីតែការងារចាស់ធ្វើឲ្យអ្នកឈឺក្បាលព្រោះតែអ្នកធ្វើកិច្ចការមួយចំនួនដោយធ្វេសប្រហែសមួយពេកនិងធ្វើវាដោយមិនបានស្អាតហើយឆ្នាំខាមួយចំនួនទៀតធ្វើបានស្អាតតែថ្នាក់ដឹកនាំរបស់អ្នកជាមនុស្សដែលមិនសូវមានចំណេះដឹងឡើងតាមខ្សែត្រចៀកសនិងជាមនុស្សដែលចង់បានតែមុខមាត់ធ្វើខ្លួនដូចជាប្រកែកគ្រប់រឿងមិនត្រឹមតែប៉ុណ្ណោះទេពូកែយកមកតែមិនពូកែធ្វើការចូលចិត្តដាក់សម្ពាធលើអ្នកឲ្យតែមានឱកាសព្រោះតែគេចង់ដាក់គ្នាគេខ្សែស្រឡាយរបស់គេចូលមកជំនួសតំណែងរបស់អ្នកដើម្បីឲ្យងាយស្រួលក្នុងការសុំគោរពគ្នាយ៉ាងណាក៏ដោយហើយនេះអ្នកគួរតែអត់ធ្មត់ឲ្យបានច្រើនធ្វើកោធ្វើថ្លង់ខ្លះរងចាំពេលវេលាល្អហើយកិច្ចការទូទៅធ្វើដោយផ្ចិតផ្ចង់តែមិនត្រូវបង្ហាញចំណុចខ្សោយឬក៏ចំណុចខ្លាំងនៃចំណេះដឹងរបស់អ្នកឲ្យគេបានឃើញច្រើនពេកនោះទេនោះជីវិតការងាររបស់អ្នកនឹងមានតែថ្ងៃល្អមានតែសុខសំណាងល្អក៏នឹងចូលមកតាមក្រោយឆ្នាំខាមួយចំនួនតូចខែថ្មីអាចនិយាយបានថាអ្វីៗក៏ល្អប្រសើរអ្វីៗក៏រលូនស្ទើរតែគ្រប់រឿងអ្នកចាប់ផ្ដើមលែងទៅមានអារម្មណ៍លំបាកលែងសូវមានអារម្មណ៍ព្រួយបារម្ភខ្លាំងដូចខែមុនរឿងល្អក៏នឹងចូលមកជាបន្តបន្ទាប់គ្រប់យ៉ាងនៅក្នុងជីវិតរបស់អ្នកហាក់ដូចជាកើតម្ដងទៀតក្រោយពេលដែលរឿងអាក្រក់បានរលាយទៅប៉ុន្តែប្រសិនជាអាចគួរតែធ្វើបន់ដល់ម្ចាស់បំណុលកម្មចែកទានដល់អ្នកខ្សត់ដែលអត់ពិតប្រាកដដើម្បីឲ្យជីវិតរបស់អ្នកមានតែរឿងល្អៗចូលមកតទៀតចំពោះឆ្នាំខាមានគូមួយចំនួនខែថ្មីមានបញ្ហាមិនចេះចប់មួយរឿងចូលមួយរឿងស្នេហារបស់អ្នកមានពេលវេលាសុខគ្នាតិចណាស់ព្រោះតែម
ម្នាក់ក្នុងចំណោមអ្នកទាំងពីរជាមនុស្សឆេវឆាវជាមនុស្សដែលសង្ស័យប្រច័ណ្ឌច្រើនពេលខ្លះអ្នកមានអារម្មណ៍ហត់នឿយដែរប៉ុន្តែដោយសារតែអនុស្សាវរីយ៍ច្រើនរាប់មិនអស់ការគ្រាដំបូងនិងមនោសញ្ចេតនាដកជាប់ក្នុងចិត្តទៀតនោះទើបធ្វើឲ្យអ្នកនៅតែអត់ធ្មត់រងចាំគេការម្យ៉ាងទៀតអ្នកមិនចង់បញ្ចប់ដោយងាយព្រោះមិនចង់ឲ្យឪពុកម្ដាយរបស់អ្នកដឹងរឿងរបស់អ្នកដោយសារតែពួកគាត់ប្រឆាំងនឹងទំនាក់ទំនងរបស់អ្នកតាំងពីដើមគាត់បានព្រមានអំពីអត្តចរិតរបស់ដៃគូរបស់អ្នកច្រើនដែរថាអ្នកនឹងមិនអាចរស់នៅបានសុខជាមួយគ្នានោះទេអ្នកខ្លះដៃគូម្ខាងទៀតមិនពូកែរកលុយនោះទេតែពូកែរករឿងឬក៏រកលេសរករឿងគ្មានថ្ងៃលួសស្នេហារបស់អ្នកមានតែរឿងជូរចត់ច្រើនជាងគូគេគ្មានពេលវេលាត្រូវរើគ្នាមិនសូវមានស្នាមញញឹមដូចគេមានតែទឹកភ្នែកមានតែពេលវេលាពាក់មុខយៈដាក់គ្នាហើយអ្នកកាន់តែចង់រឹងមាំខាងប្រាក់កាសគេកាន់តែរករឿងនិងកាន់តែមិនទុកចិត្តអ្នកយ៉ាងណាក៏ដោយសូមធ្វើចិត្តរឹងមាំនិងធ្វើដំណើរទៅតាមក្តីស្រមៃរបស់អ្នកដើម្បីកសាងគ្រួសារតូចមួយនេះឲ្យរួចផុតពីសម្ពាធឬក៏គៀបសង្កត់សេដ្ឋកិច្ចគ្រួសារពីសំណាក់គ្រួសារម្ខាងក្នុងចំណោមគ្រួសារទាំងពីរហើយកុំភ្លេចធ្វើបុណ្យដល់ម្ចាស់បំណុលកម្មឬក៏ធ្វើបុណ្យដល់ម្ចាស់កម្មពៀនៃគូវាសនារបស់អ្នកនោះរឿងហេតុមិនល្អនឹងរលាយទៅចំណែកឯឆ្នាំខាមានគូខ្លះទៀតពេលនេះអ្វីដែលអ្នកមិនចង់ជួបនឹងតែងតែភ័យខ្លាចកំពុងតែខ្លាចជាការពិតម្ដងបន្តិចស្នេហារបស់អ្នកផ្ដើមដោយភាពរីករាយផ្អែមល្ហែមតែបន្តដោយភាពអស់សង្ឃឹមគេចាប់ផ្ដើមប្រែចិត្តលែងសូវវល់រវល់ជាមួយអ្នកលែងសូវខ្វល់ខ្វាយពីអ្នកដូចមុនមើលទៅគេហាក់ដូចជាមនុស្សពីរផ្សេងគ្នាគ្មានមនោសញ្ចេតនាគ្មានក្តីស្រឡាញ់អ្នកចង់ឲ្យគេត្រឡប់មកស្រឡាញ់អ្នកដូចដើមដោយការចាប់ផ្ដើមស្រឡាញ់គ្នាគ្រាដំបូងតែมันអាចទៅរួចបើទោះបីជាអ្នកប្រើវិធីច្រើនក៏มันអាចទាញគេឲ្យត្រឡប់មកល្អដាក់អ្នកវិញខណៈដែលចិត្តរបស់អ្នកនៅស្រឡាញ់គេដោយថ្ងៃចាប់ផ្ដើមហើយកាន់តែស្រឡាញ់គេខ្លាំងទៅពីមួយថ្ងៃទៅមួយថ្ងៃចាំថាចិត្តល្អរបស់អ្នកធ្វើឲ្យគេដឹងចិត្តហើយក្តីស្រឡាញ់របស់អ្នកចំពោះគេកំពុងតែធ្វើឲ្យគេបានចិត្តគេដឹងថាអ្នកមិនអាចអត់គេបានដូច្នេះគេមិនត្រឹមតែមិនខ្វល់ខ្វាយជាមួយអ្នកនោះទេថែមទាំងធ្វើចរិតឌឺដងដាក់អ្នកទៀតផងប៉ុន្តែប្រសិនបើអ្នកស្រឡាញ់គេពិតប្រាកដមែនព្យាយាមធ្វើខ្លួនឲ្យរឹងមាំរៀបចំខ្លួនឲ្យស្អាតកសាងប្រាក់ចំណូលឲ្យបានខ្ពស់អត់ធ្មត់ឲ្យបានកាន់តែច្រើនធ្វើល្អដាក់គេធម្មតាតែកុំភ្លេចជ្រៀតពេលទុកពេលវេលាសម្រាប់ខ្លួនឯងធ្វើរឿងផ្ទាល់ខ្លួនស្វែងរកបទពិសោធន៍ថ្មីស្វែងរកកន្លែងកម្សាន្តអារម្មណ៍ប្លែកមិនយូរទេគេនឹងត្រឡប់មកធ្វើល្អដាក់អ្នកម្ដងទៀតអ្នកនឹងដឹងថាតាមពិតទៅគេមានអ្នកថ្មីលួចលាក់គេត្រូវម្នាក់នោះបោកចិត្តទើបគេដឹងថាគ្មាននរណាម្នាក់ល្អជាងអ្នកបន្ទាប់ពីរឿងល្អៗចូលមកក្នុងជីវិតរបស់អ្នកការសម្រេចចិត្តចុងក្រោយស្ថិតនៅលើរូបអ្នកទៅមុខឬក៏ថយក្រោយហើយត្រូវចាំថារឿងគ្រប់យ៉ាងស្ថិតលើការតាំងចិត្តគេធ្វើបានយើងក៏ធ្វើបានឆ្នាំខាមានគូមួយចំនួនតូចពេលនេះជីវិតរបស់អ្នកកំពុងតែល្អប្រសើរមានតែរឿងល្អៗមានតែភាពរីកចម្រើនអ្នកព្យាយាមកាន់ដៃគ្នាដើរទៅមុខទាំងអស់គ្នាអ្នកទាំងពីរល្មមដល់ពេលជួបភាពថ្កុំថ្កានម្ដងបន្ទាប់ពីលំបាកឆ្អន់ប៉ុន្តែកុំភ្លេចធ្វើបុណ្យដល់ម្ចាស់បំណុលកម្មឬក៏ម្ចាស់កម្មពៀនៃគូវាសនារបស់អ្នកផងដើម្បីឲ្យជីវិតគ្រួសាររបស់អ្នកមានតែរឿងល្អៗសម្រាប់ឆ្នាំខាលនៅលេមួយចំនួនបន្ទាប់ពីស្នេហាបាក់បែកអ្នកមិនដឹងថាត្រូវទៅទីណាត្រូវធ្វើអ្វីនោះទេដោយសារតែក្តីសង្ឃឹមទាំងឡាយនិងជីវិតរបស់អ្នកផ្ញើលើដៃរបស់គេចាក់ចេញទៅនាំយកទាំងបេះដូងនិងភាពរីករាយរបស់ទៅជាមួយរួមទាំងលុយកាក់ផងដែរចំពោះមួយចំនួនតូចអារម្មណ៍របស់អ្នកនៅពេលនេះខកចិត្តផងឈឺចាប់ផងនឹកគេផងដៃគេផងខឹងនឹងខ្លួនឯងផងដែលមុននឹងស្រឡាញ់នរណាម្នាក់មិនមើលចរិតមិនព្រមដាក់ចិត្តដោយសន្សឹមស្រឡាញ់គេបានប្រមាណក៏ទុកចិត្តគេនៅដាក់ចិត្តលើគេអស់ទៅជួបរឿងឈឺចាប់ដូចថ្ងៃនេះអ្នកខ្លះអស់ខ្លួនឯងដែលមិនបានស្ដាប់មិត្តភក្តិចិត្តដិតឬក៏បងប្អូនដែលគេបានដាស់តឿនអ្នកម្ដងជាពីរដងតែមកពីអ្នកស្រឡាញ់នរណាម្នាក់គឺស្រឡាញ់ងប់មិនចេះមើលពីចំណុចប្រែប្រួលអត្តចរិតនិងប្រវត្តិថែមទាំងមិនស្ដាប់នរណាទាំងអស់បានជាជួបរឿងខកចិត្តម្ដងហើយម្ដងទៀតយ៉ាងណាក៏ដោយគួរតែតាំងចិត្តឲ្យបានល្អឡើងវិញអ្វីៗដែលបាត់បង់ជប់គិតហើយចាប់ផ្ដើមកលេចមើលរឿងចំពោះមុខដែលត្រូវដោះស្រាយហើយកុំបារម្ភថាអ្នកគ្មានគូរបស់អ្នកមានជីវិតរបស់អ្នកមិនចេះតែជួបរឿងបោកប្រាស់បែបនេះរហូតនោះទេថ្ងៃណាដែលអ្នកដោះស្រាយបញ្ហាគ្រួសារបញ្ហាការងាររបរបានល្អថ្ងៃនោះមនុស្សល្អនឹងចូលមកក្នុងជីវិតរបស់អ្នកគេនឹងមិនមានចរិតដូចមនុស្សនៅក្នុងក្តីសម័យរបស់អ្នកនោះទេតែគេនឹងធ្វើឲ្យអ្នកកេងសម័យឃើញគេគ្រប់ពេលដែលអ្នកមានអារម្មណ៍បាក់ទឹកចិត្តឬក៏មានអារម្មណ៍ស្អប់ខ្លួនឯងចរិតរបស់គេអាចនឹងសង្កេតបន្តិចគេចូលចិត្តនិយាយត្រង់បន្តិចគេមិនចូលចិត្តនិយាយផ្អែមតែគេបង្ហាញពីភាពផ្អែមល្ហែមនិងធ្វើឲ្យជីវិតរបស់អ្នកពោពេញដោយសុភមង្គលក៏ដូចជាស្នាមញញឹមហើយប្រសិនបើអ្នកជួបម្នាក់នោះហើយសូមរក្សានិងស្រឡាញ់គេមិនខុសនោះទេប៉ុន្តែចាំថាមនុស្សម្នាក់នេះមិនត្រូវការលុយរបស់អ្នកនោះទេបើទោះបីជាចំណូលរបស់គេមិនច្រើនដូចអ្នកមុនរបស់អ្នកក៏ដោយកុំភ្លេចធ្វើបុណ្យដល់ម្ចាស់បំណុលកម្មឬក៏ម្ចាស់កម្មពៀនៃគូវាសនារបស់អ្នកចំណែកឯឆ្នាំ
ឆ្នាំខានៅលេមួយចំនួនទៀតពេលនេះមិនមាននរណាម្នាក់ចូលមកនោះទេក៏មិនមាននរណាម្នាក់ធ្វើឲ្យអ្នកឈឺក្បាលទោះបីជាឯកាមួយរយៈតែវានឹងបង្រៀនអ្នកឲ្យរឹងមាំនិងចេះរក្សាស្នេហាក្រោយខ្នល់ឲ្យបានល្អប៉ុន្តែសម្រាប់អ្នកដែលចូលចិត្តធ្វើចរិតប្រុសស្អាតស្អាតនៅម្នាក់ឯងសិនទៅកុំនាំភាពតានតឹងដល់គេអ្នកនៅក្មេងនៅមានពេលវេលាច្រើនទៀតរកគូយ៉ាងណាក៏ដោយអ្នកមិននៅម្នាក់ឯងរហូតដល់ផ្សិតនោះទេកុំបារម្ភខ្លាំងពេកហើយបើចេះបារម្ភខ្លាចជាកំមុំចាស់ឬកំឡោះចាស់ត្រូវចេះមើលថែគេផងពេលជួបមនុស្សល្អសូមជូនពរឆ្នាំខាលឲ្យជួបតែរឿងល្អជួបតែមនុស្សល្អនិងជោគជ័យក្នុងខែថ្មីអរគុណសម្រាប់ការស្ដាប់ជួបគ្នានៅវីដេអូក្រោយ